បាទសួស្តីថ្ងៃនេះសូមបង្ហាញវីដេអូមួយទាក់ទងនឹងម៉ាស៊ីនបោកស្រីបោកធុងពីលើ Mac LG វាមានបញ្ហា load អក្សរ P និងអក្សរ E ជាមួយខ្ញុំចុចបើកបាទអញ្ចឹងគឺយើងចុចបើកមកពេលខ្លះយើងមិនទើបទាំងចុចអីផងវា load error code នៅលើនេះទាំងម្ដងបាទនេះជា error code វាអញ្ចឹងខូចបញ្ហានេះគឺជាទូទៅបាទជាទូទៅគឺវាខូចទៅលើបាទឧបករណ៍នេះមួយគេហៅថាពងទឹកឬក៏ពាក្យបច្ចេកទេសវាចំគេថា parameter សម្រាប់វាកម្រិតទឹក niveau ទឹកអញ្ចឹងគឺអានឹងគឺយើងដោះដូរវាមួយទៅវាដើរវិញហើយតែក្នុងលក្ខខណ្ឌមួយដែលវាអត់មានខូចអានេះវាខូចកន្លែងផ្សេងដូចជាខូច board ឬក៏វាបញ្ហាខ្សែភ្លើងអានឹងគឺយើងហៅជាងឲ្យជួសជុលទៅដោយសារគេជំនាញជាងតែបើថាវាខូចអានេះគឺយើងអាចជួសជុលដល់ខ្លួនឯងបានគេឥឡូវខ្ញុំដោះកន្លែងដែលវានៅសិនបើកន្លែងវានៅគឺវានៅខាងក្រោយនេះគឺឥឡូវវានៅក្នុងនេះបាទអញ្ចឹងយើងគ្រាន់តែដោះពីមកហើយលើកវាចេញមកបាទនេះគឺជាពងទឹករបស់វាអញ្ចឹងយើងគ្រាន់តែបាទដោះដូរដោះវាចេញមកហើយយើងយកអាថ្មីនេះដាក់ជំនួសចូលនោះវានឹងដើរស្រួយហើយប៉ុន្តែយើងមើលផងក្រៃឡូវាធ្លាយទៅយកទឹកវាធ្លាយឬក៏ស្ទះទី2គឺយើងមើលខ្សែនេះផងក្រៃឡូខ្សែនេះដាច់ប៉ុន្តែបើអត់យកទឹកនេះអត់ធ្លាយទេខ្សែនេះដាច់យើងដូរអានេះទៅគឺដឹងតែដាស់តែបើសិនតែអត់ដាស់ទេគឺបញ្ហាវាគឺមកពីបតអញ្ចឹងនៅវាបតគឺយើងត្រូវឲ្យជាងជំនាញគេជួសជុលបានធ្វើការអូខេឥឡូវខ្ញុំចាប់ដើមដូរនេះមួយអូខេឥឡូវខ្ញុំដូរអានេះរួចហើយដោយសារមិញកាត់កន្លែងដូរបន្តិចដោយសារមានអ្នកកាន់ទូរស័ព្ទឥឡូវដូររួចហើយអូខេតែវានៅតែ load PE ដដែលអញ្ចឹងយើងចុចបិទមួយសិនចុចបើកអូខេខ្ញុំចុច start តែម្ដងអូខេឥឡូវវាដំណើរការហើយវាកំពុងទម្លាក់ទឹកចូលវាអត់ load error code PE ដូចមែនទេគឺវាចាប់ដើមដើរដំណើរការតែម្ដងបាទអញ្ចឹងគឺអរគុណច្រើនសម្រាប់ការទស្សនាហើយនឹងសូមជួយចុច like subscribe ផងដើម្បីខ្ញុំធ្វើវីដេអូបន្តទៀតទាក់ទងនឹងកំហុសងាយៗដែលបងប្អូនអាចធ្វើការជួសជុលដោយខ្លួនឯងបានបាទអរគុណច្រើនអូខេឥឡូវយើងមើលបោកហើយតាមបោកហើយ